សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ4ជាបន្តជីវប្រវត្តិរបស់ព្រះរាហុលទ្ធិដែលជាឯតតគៈផ្នែកខាងអ្នកស្រឡាញ់សិក្ខាព្រះរាហុលទ្ធិជាព្រះអរហន្តសាវកមួយរូបកើតនៅក្នុងវណ្ណៈខ្ពស់មានការសិក្សាដ៏ប្រសើរថែមទាំងមានការបដិបត្តិដ៏ល្អសម្គាល់ដែលនឹងនាំមកជាឧទាហរណ៍ទាំងលោកក៏ចាប់ចូលនៅក្នុងចំណោមព្រះអសិទ្ធមហាសាវកនឹងបានទទួលការលើកតម្កើងពីព្រះលោកនេថាជាអ្នកប្រសើរជាងគេក្នុងផ្នែកខាងអ្នកស្រឡាញ់សិក្ខាតែហេតុផលទាំងនោះដែលប្រកបដល់លោកក៏ព្រោះបុណ្យបារមីផ្លត់ផ្ន្សំក្នុងអតីតជាតិនិងបច្ចុប្បន្នជាតិនេះជីវប្រវត្តិក្នុងអតីតជាតិរបស់ព្រះរាហុលទ្ធិមានសម្ដែងប្រកបនៅក្នុងអត្ថកថាមនោរដ្ឋពុរណីដូចមានសេចក្តីថាព្រះរាហុលទ្ធិលោកធ្លាប់ការជាបុត្រកហបតីមហាសាលគឺជាត្រកូលដែលមានទ្រព្យសម្បត្តិច្រើនរួមជាមួយនឹងព្រះរតបាលទ្ធិនៅក្នុងក្រុងពារាណសីនៅក្នុងពុទ្ធកាលនៃព្រះបទមុទ្រៈដោយរាប់ប្រមាណពេលបាន100000កាប់កន្លងមកហើយកាលបើកហបតីបុត្រទាំងពីរនាក់ចម្រើនវ័យធំហើយបិតាបានធ្វើការកិរិយាទៅបានទទួលនីតិជាអ្នកគ្រប់គ្រងមរតកជំនួសបិតាតែបុគ្គលទាំងពីរនាក់នោះកាលបើមានសិទ្ធិក្នុងទ្រព្យសម្បត្តិទាំងអស់នោះហើយទើបឲ្យអ្នកមានមុខនីតិចាំឃ្លាំងទ្រព្យសម្បត្តិបើឃ្លាំងទ្រព្យសម្បត្តិមើលក៏ដឹងថាទ្រព្យសម្បត្តិរបស់ពុព្វបុរសរបស់យើងមាននៅសល់ច្រើនរាប់ប្រមាណមិនអស់ទើបត្រិះរិះគិតថាទ្រព្យសម្បត្តិមានចំនួនច្រើននេះពពួកញាតិរបស់យើងទាំងឡាយមានជីតានិងបិតាជាដើមមិនអាចនឹងយកជាប់ទៅតាមខ្លួនបានត្រូវតែលះបង់របស់ទាំងអស់នោះហើយទៅដូច្នេះឥឡូវនេះយើងទាំងពីរនាក់គួរតែរកឧបាយយ៉ាងណាមួយដើម្បីធ្វើឲ្យទ្រព្យសម្បត្តិទាំងនោះជាប់ទៅតាមខ្លួនក្នុងអនាគតកាលតាបាកហបដេកបុត្រ2នាក់គិតរកវិធីឃើញហើយទើបឲ្យសាងរោងទៀននៅត្រង់ទ្វារស្រុកទាំង4កន្លែងតាំងចិត្តបរិច្ចាគមហាទានដល់មនុស្សកំសត់ទុរគតនិងអ្នកធ្វើដំណើរផ្លូវឆ្ងាយជាដើមការបរិច្ចាគមហាទានរបស់កហបដេកបុត្រទាំង2នាក់មានការផ្សេងគ្នាក្នុងពេលឲ្យទានម្យ៉ាងម្នាក់ម្យ៉ាងម្នាក់ម្នាក់មុននឹងឲ្យទានអ្វីត្រូវសួរអ្នកមកសុំជាមុនថាត្រូវការវត្ថុណាហើយក៏រៀបចំវត្ថុនោះឲ្យទើបបាននាមថាអកតវាចកៈអ្នកសាក់សួរអ្នកដែលមកសុំចំណែកម្នាក់ទៀតមិនសាក់សួរអ្នកដែលមកសុំឡើយកាលបើមានអ្នកមកសុំក៏រៀបចំវត្ថុដាក់ចុះក្នុងភាជនៈរបស់អ្នកសុំមួយរំពេចហើយឲ្យទៅទើបមាននាមថាអនាកតវាចកៈអ្នកមិនបានសាក់សួរអ្នកដែលមកសុំថ្ងៃមួយកហបតីបុត្រទាំងពីរនាក់បានបបួលគ្នាទៅខាងក្រៅផ្ទះពីព្រឹកព្រលឹមដើម្បីទៅលុបមុខនឹងចម្រះកាយគណៈពេលនោះមានតបបពីររូបមានរិទ្ធច្រើនហោះមកពីព្រៃហែមពៀនដើម្បីប្រាថ្នាស្វែងរកភិក្ខាចារ្យមកចុះក្នុងទីចិត្តកហបតីបុត្រទាំងពីរអ្នកដែលស្នាក់នៅហើយឈរចិត្តនោះតបទាំងពីររូបនោះក៏រៀបចំគ្រឿងបរិក្ខាមានភិជ្ជនៈសម្បកឃ្លោកជាដើមត្រៀមនឹងចូលទៅកាន់ស្រុកដើម្បីភិក្ខាចារ្យកហបតីបុត្រទាំងពីរនាក់ឃើញតបបពីររូបនោះហើយទើបនមស្ការដោយសេចក្តីគោរពយ៉ាងពេញចិត្ត
តបបទាំង2នាក់សួរឡើងមុនថាអ្នកកហបតីទាំង2នាក់អ្នកមានបុណ្យច្រើនលោកទាំង2នាក់មកទីនេះតាំងពីពេលណាកហបតីបុត្រទាំង2នោះតបថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំមកដល់អំបញ្ញមិញនេះឯងពលតបហើយបានទទួលយកសម្បកឃ្លោកពីដៃរបស់តបទាំង2រូបនោះហើយនាំតបម្នាក់មួយរូបត្រឡប់ចូលទៅកាន់ផ្ទះរបស់ខ្លួនក្រោយពីថ្វាយអាហារដល់តបទាំងពីររូបនោះឆាន់រួចជាស្រេចហើយម្នាក់ម្នាក់ក៏និមន្តឲ្យលោកទាំងពីររូបមកឆាន់នៅក្នុងផ្ទះរបស់ខ្លួនជារៀងរាល់ថ្ងៃតបទាំងពីររូបនោះម្នាក់មានការធ្វើសម្រាប់ពីថ្ងៃនៅក្នុងពិភពនេះខាងក្រោមមហាសមុទ្រដ៏អំណាចនៃរិទ្ធពេលដែលតបនោះមកឆាន់ផតតាហានៅផ្ទះឧបត្ថម្ភរបស់លោកតែអនុមោទនាដោយពលថាសូមឲ្យលោកបានសម្បត្តិដូចគ្នានឹងស្ដេចបដ្ឋវិនិច្ឆ័យធនិករាជនោះចុះនេះជាពាក្យអនុមោទនាទានដែលតបពលជារៀងរាល់ថ្ងៃថ្ងៃមួយក៏ដំពីដែលជាឧបត្ថម្ភទើបសួរដល់តបនោះថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនកាលបើលោកអនុមោទនាទានលោកតែងតែពលថាសូមឲ្យខ្ញុំបានសម្បត្តិដោយស្ដេចបដ្ឋវិនិច្ឆ័យធនិករាជចុះដូច្នេះខ្ញុំមិនយល់សេចក្តីនៃការអនុមោទនាទាននោះឡើយតបនោះពលតបថាណែក៏ដំពីពីអនុមោទនានោះមានសេចក្តីថាសូមឲ្យលោកបានសម្បត្តិដូចគ្នានឹងស្ដេចនេះនោះចាប់ផ្ដើមពីពេលនោះមកក៏ដំពីយល់សេចក្តីនោះហើយទើបតាំងចិត្តទុករត់ដងក្នុងពេលថ្វាយទានប្រាថ្នាឲ្យបានសម្បត្តិដូចស្ដេចនេះនោះចំណែកតបម្នាក់ទៀតទៅសម្រាប់ពេលថ្ងៃនៅឋានតាវត្តឹងក្នុងវិមានដែលទំនេរពីទេវបុត្រនឹងទេវធីតាបានឃើញទិព្វសម្បត្តិរបស់សកទេវរាជទាំងពេលទៅទាំងពេលមកដូច្នេះហើយការអនុមោទនាទានដល់ឧបត្ថម្ភរបស់ខ្លួនក៏ពោលថាសូមឲ្យអ្នកបានសម្បត្តិដោយសកទេវរាជចុះចំណែកកដុំពីនោះឆ្ងល់ហើយសួរតបថាហេតុអ្វីបានលោកម្ចាស់ពោលយ៉ាងនេះតបឆ្លើយថាអាត្មាបានទៅសម្រាកនៅឋានតាវត្តឹងបានឃើញសម្បត្តិរបស់សកទេវរាជតាមជ្រាបសេចក្តីនោះហើយក៏ដំពីក៏តាំងចិត្តប្រាថ្នាឲ្យបានសម្បត្តិដោយសកទេវរាជលោកកហបតីបុត្រទាំងពីរអ្នកស្លាប់ទៅហើយបានកើតក្នុងទីដែលខ្លួនប្រាថ្នាក៏ដំពីម្នាក់ដែលប្រាថ្នាឲ្យបានសម្បត្តិក្នុងពិភពនេះក៏ទៅកើតជាស្ដេចនាគឈ្មោះថាបដ្ឋវិនិច្ឆ័យធរៈតែក្នុងអត្ថកថានៃគម្ពីរបបញ្ចសូទនីមានឈ្មោះប្រកបថាបាលិតៈចំណែកឈ្មោះថាបដ្ឋវិនិច្ឆ័យធរៈនោះហើយតាមឈ្មោះស្ដេចនិមន្តស្ដេចនិមន្តនោះការកើតក្នុងនាគពិភពហើយក៏កើតការអន់ចិត្តព្រោះកំណើតរបស់នាគនោះត្រូវតាមមកណាដោយពស់ទើបគិតថាតបដែលយើងឧបត្ថម្ភនោះពរនិគុណរបស់ទីដែលមិនចម្រើនដល់យើងប្រហែលជាមិនដឹងទីអតិទេក្នុងខណៈនោះពួកនាងនាគកញ្ញាដែលប្រដាប់តតាយ៉ាងស្អាតម្នាក់ម្នាក់កាន់យកគ្រឿងដូរតន្ត្រីទឹកមកប្រគំច្រៀងបំពេឡើងក្នុងទិសទាំងពួងខណៈនោះស្ដេចនាគនោះក៏คล้ายមកជាមនុស្សកំឡោះភ្លាមមែនពិតរាងកាយរបស់នាគដែលคล้ายមកជាមនុស្សនោះនឹងត្រូវត្រឡប់ទៅជានាគដូចដើមវិញដែលហេតុប្រាប់យ៉ាងដែលមានពលក្នុងវិន័យបេដកគម្ពីរមហាវគ្គនិងអត្ថកថាតតយៈសមន្តបាសតិកថា1ក្នុងការចុះចាប់បដិសន្ធិ2ក្នុងពេលសោ3ក្នុងពេលដេកលក់4ក្នុងពេលសេពមេធនធម៌ជាមួយនឹងនាងនាគ5ក្នុងពេលចុតិមានច្បាប់ម្យ៉ាងដែលមហារាជទាំង4ត្រូវឡើងទៅគាល់ព្រះអិនរាល់កន្លះខែក្នុងឋានតាវត្តឹងស
្ដេចអ្នកនោះត្រូវជាបរិវាររបស់ព្រះបាទវិរូបខមហារាជព្រោះហេតុនោះទើបឡើងទៅគាល់ព្រះឥន្ទ្រជាមួយនឹងស្ដេចវិរូបខៈចំណែកព្រះឥន្ទ្រទតឃើញស្ដេចនាគពីចម្ងាយទ្រង់ក៏ចាំបានពេលដែលស្ដេចនាគនោះចូលមកជិតក៏សួរថាណែសំឡាញ់អ្នកបានទៅកើតក្នុងទីណាស្ដេចនាគក្រាបទូលថាបព្វិតមហាទេវរាជសូមព្រះអង្គកំត្រាស់សួរខ្ញុំព្រះអង្គព្រោះថាខ្ញុំព្រះអង្គទៅកើតក្នុងកំណើតសត្វដែលលូនទៅដោយពស់ចំណែកព្រះអង្គជាអ្នកមានកល្យាណមិត្តល្អទើបបានមកកើតក្នុងស្ថាននេះព្រះអិនទ្រង់លួងលោមស្ដេចនាគថាណែសំឡាញ់លោកកំទូលចិត្តឡើយឥឡូវនេះព្រះបតមុត្តរៈទ្រង់កើតឡើងក្នុងលោកហើយចូលសំឡាញ់ទៅធ្វើបុណ្យកុសលក្នុងសំណាក់ព្រះពុទ្ធបតមុត្តរៈចុះហើយតាំងសេចក្តីប្រាថ្នាឲ្យបានមកកើតក្នុងទីនេះយើងទាំងពីរនាក់នឹងសោយទិព្វសម្បត្តិជាមួយគ្នាស្ដេចនាគក្រាបទូលថាខ្ញុំព្រះអង្គនឹងធ្វើតាមពាក្យទាំងនោះស្ដេចនាគក៏ក្រាបទូលលាត្រឡប់ទៅកាន់ពិភពនាគវិញតែមុននឹងទៅកាន់ពិភពនាគនោះបានឈៀងចូលទៅគាល់ក្រាបទូលអរតនីព្រះបតមុត្តរៈដើម្បីឲ្យទ្រង់យាងទៅទទួលចង្ហាន់នៅក្នុងពិភពនាគរបស់ខ្លួនកាលបានដឹងថាព្រះអង្គទទួលការនិមន្តហើយទើបត្រឡប់មកកាន់ពិភពនាគវិញរៀបចំចាត់ចែងគ្រឿងសក្ការៈបូជាជាមួយនឹងបរិវាររហូតអស់មួយយប់លោកព្រឹកឡើងព្រះបតមុត្តរៈត្រាស់ជាមួយនឹងសុមនត្ថេដែលជាឧបថារបស់ព្រះអង្គថាសុមនៈថ្ងៃនេះតថាគតនឹងទៅទទួលចង្ហាន់បិណ្ឌបាតទីឆ្ងាយជួនអ្នកប្រាភិក្ខុសង្ឃដែលមានជំនាញក្នុងព្រះត្រៃបិដកថែមទាំងបានសម្រេចអភិញ្ញា6ព្រះសុមនត្ថេទទួលព្រះពុទ្ធដីកាហើយនិមន្តទៅប្រាប់ដល់ភិក្ខុសង្ឃទាំងឡាយឲ្យជ្រាបតាមព្រះពុទ្ធបំណងភិក្ខុសង្ឃទាំងអស់មួយសែនរូបបាននិមន្តទៅតាមព្រះមានព្រះភាកទៅកាន់ពិភពនាគស្ដេចនាគបថវិនិធរៈព្រមទាំងបរិវារនាំគ្នាចេញមកទទួលព្រះបតមុត្តរៈព្រមទាំងភិក្ខុសង្ឃនឹងបានសម្លឹងមើលពួកភិក្ខុសង្ឃហែហមព្រះវិចិត្រមាសរហូតតាំងពីដើមមកដល់ឃើញឧបរេវតសាមណេរដែលជាព្រះអរងរបស់ព្រះបតមុត្តរៈថែមទាំងជាអ្នកមានប្រជញ្ញតិចជាងគេទៀតផងកាលបើឃើញឧបរេវតសាមណេរហើយពិចារណាឃើញសរីរៈប្រកបស្រដៀងគ្នានឹងព្រះសញ្ញាភូក៏កើតសេចក្តីជ្រះថ្លាប៉ុន្តែចំពោះអធិនុភាពរបស់សាវកដតេទៀតមានច្រើនក៏មិនគួរឲ្យអស្ចារ្យទេចំណែកអធិនុភាពរបស់សាមណេរតូចនេះវិញគួរឲ្យអស្ចារ្យក្រៃពេកកាលបើព្រះបតមុត្តរៈទ្រង់គង់លើពុទ្ធាសនៈរៀបរយហើយភិក្ខុសង្ឃទាំងឡាយក៏អង្គុយចុះជាលំដាប់មកអាសនៈរបស់ឧបរេវតសាមណេរនៅត្រង់ពិភពរបស់ព្រះមុនីស្ដេចនាគគណៈថ្វាយយគូនិងបង្អែមបានក្រឡេកមើលព្រះសគតផងក្រឡេកមើលឧបរេវតសាមណេរផងកាលបើមើលទៅឧបរេវតសាមណេរឃើញមហាពុរេសលក្ខណៈ32ប្រការក្នុងរាងកាយសាមណេរនេះត្រដៀងគ្នានឹងមហាពុរេសលក្ខណៈក្នុងព្រះវរកាយរបស់ព្រះបតមុត្តរៈទើបនៅក្នុងចិត្តថាសាមណេរតូចរូបនេះត្រដៀងគ្នានឹងព្រះភិក្ខុវីតើសាមណេរនេះជាអ្វីជាមួយនឹងព្រះសញ្ញាភូហើយទើបសួរភិក្ខុមួយរូបដែលអង្គុយចិត្តនោះថាសាមណេររូបនេះត្រូវជាអ្វីជាមួយនឹងព្រះសាស្តាដែរភិក្ខុនោះតបថាសាមណេររូបនេះជាពុទ្ធអរហន្តរបស់ព្រះសម្ពុទ្ធស្ដេចនាគទើបត្រិះរិះគិតថាយើងគួរឲ្យបានធៀបដល់ប្រសើរដោយសាមណេររូបនេះក្នុងការជាអនាគត
គិតដូច្នេះហើយទើបថ្វាយមហាទានរហូតអស់7ថ្ងៃកាលបើគ្រប់7ថ្ងៃហើយទើបតាំងសេចក្តីប្រាថ្នាចំពោះព្រះភ័ក្ត្រនៃព្រះបទមុទ្រៈថាសូមឲ្យខ្ញុំព្រះអង្គបានជាព្រះអរហន្តរបស់ព្រះពុទ្ធមួយព្រះអង្គក្នុងកាលជាអនាគតដោយសមណេឧបរិវតៈនេះដោយអនុភាពនៃបុណ្យកុសលទាំងនេះព្រះបទមុទ្រៈទ្រង់ពិចារណាឃើញថាមិនមានអន្តរាយទើបទ្រង់ជាកតថាអ្នកនឹងបានជាព្រះអរហន្តរបស់ព្រះសមណគោតមក្នុងកាលជាអនាគតសំតាមសេចក្តីប្រាថ្នាកាលបើទ្រង់ជាកហើយព្រះអង្គព្រមទាំងភិក្ខុសង្ឃក៏បាននិមន្តត្រឡប់មកវិញស្ដេចនេះកាលដល់កំណត់តម្លាប់ខែហើយបានឡើងទៅគាល់សកទេវរាជព្រមជាមួយនឹងវិរូបខៈនៅឋានតាវតឹងតាមប្រក្រតីសកទេវរាជបានត្រាស់សួរស្ដេចនេះនោះថាណែសំឡាញ់លោកធ្វើបុណ្យហើយតាំងសេចក្តីប្រាថ្នាឲ្យមកកើតក្នុងទេវលោកនេះពិតមែនឬខ្ញុំព្រះអង្គធ្វើបុណ្យរួចហើយពិតមែនប៉ុន្តែมันបានប្រាថ្នាឲ្យបានមកកើតក្នុងទេវលោកនេះទេតើលោកឃើញទៅយ៉ាងណាទើបมันប្រាថ្នាឲ្យមកកើតក្នុងទីនេះខ្ញុំព្រះអង្គมันបានឃើញទៅអ្វីយ៉ាងណានេះមួយទេប៉ុន្តែបានឃើញឧបរិវតៈសាមណេរដែលជាព្រះអរហន្តរបស់ព្រះបទមុទ្រៈហើយក៏កើតការពេញចិត្តទើបតាំងសេចក្តីប្រាថ្នាឲ្យបានជាព្រះអរហន្តរបស់ព្រះពុទ្ធអង្គណាមួយក្នុងកាលជាអនាគតដាច់នេះក្រាបទូលឲ្យជ្រាបបំណងរបស់ខ្លួនដល់សកទេវរាជហើយថែមទាំងក្រាបទូលបបួលថាបបិទ្ធព្រះអង្គទ្រង់ប្រសើរជាងទេវតាទាំងឡាយខ្ញុំព្រះអង្គមានបំណងឲ្យព្រះអង្គតាំងសេចក្តីប្រាថ្នាយ៉ាងណានេះមួយដើម្បីឲ្យយើងទាំងពីរនាក់បានកើតមកជួបគ្នាទៀតមិនព្រាត់ប្រាស់គ្នាសកទេវរាជទ្រង់ស្ដាប់ពាក្យរបស់ស្ដេចនេះហើយកាលតមកទ្រង់ឃើញភិក្ខុមួយរូបមានអានុភាពច្រើនទើបទ្រង់ពិចារណាថាកុលបុត្រនេះជាអ្នកចិញ្ចាក់ត្រកូលបុរដោយទិធាក៏ទ្រង់ជ្រាបទៀតថាកុលបុត្រនេះជាអ្នកមានធនធានច្រើនថែមទាំងរូបរួមនៅស្រុកដែលបែកបាក់គ្នាឲ្យវិលមកជាប្រក្រតីដូចដើមវិញបានកុលបុត្រនេះជាអ្នកមានទិធាព្រមទាំងអត់អាហារដល់14ថ្ងៃហើយទើបមេតាបេតាអនុញ្ញាតឲ្យចេញបព្វជិះក្នុងព្រះសាសនានេះកាលបើសតៈទេវរាជជ្រាបហើយធ្វើហបិដូចជានៅមិនទាន់ជ្រាបទើបត្រាប់ទូលសួរព្រះបទមុទ្រៈថាភិក្ខុរូបនេះជាអ្វីថែមទាំងបានធ្វើសក្ការៈបូជាព្រះមានព្រះភិក្ខុរហូតអស់7ថ្ងៃហើយតាំងសេចក្តីប្រាថ្នាថាដោយអំណាចបុណ្យកុសលនេះសូមឲ្យខ្ញុំព្រះអង្គបានជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងចេញបួសដោយសទ្ធាក្នុងសាសនាព្រះពុទ្ធអង្គណាមួយក្នុងកាលជាអនាគតដោយគ្នានឹងភិក្ខុរូបនេះព្រះបទមុទ្រៈទ្រង់ពិចារណាឃើញថាសេចក្តីប្រាថ្នារបស់សកទេវរាជនឹងបានសម្រេចតាមបំណងទើបទ្រង់ជាកតថាបពិទ្ធមហារាជអ្នកនឹងបានប្រសើរជាងភិក្ខុទាំងឡាយអ្នកចេញបួសដោយសទ្ធាក្នុងសាសនារបស់ព្រះសមណគោតមក្នុងកាលជាអនាគតនោះមិនខានចំណែកសកទេវរាជកាលមកដល់សាសនារបស់ព្រះផស្សសម្មាសម្ពុទ្ធក្នុងកាលទី92ដែលរាប់ត្រឡប់ថយក្រោយពីផលតកម្មនេះបានមកកើតជាអ្នកទទួលនីតិចាត់ចែងទេយ្យធម៌ថ្វាយដល់ភិក្ខុសង្ឃដោយចាំបំរើព្រះរាជអរហរបស់ព្រះមហិន្ទរាជាថ្ងៃមួយព្រះរាជអរហទាំង3អង្គទ្រង់បានរួមគ្នាសមាទានសិល10ថែមទាំងបរិច្ចាគទានផងលោកមកដល់ជាតិចុងក្រោយនេះសកទេវរាជបានមកកើតជាកូនសិទ្ធិមានឈ្មោះថារដ្ឋបាល
បានចេញបួសសម្រាប់ជាព្រះអរហន្តតែបានទទួលការលើកតម្កើងជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងចេញបួសដោយសទ្ធាឲ្យបានសម្រេចតាមសេចក្តីប្រាថ្នានោះចំណែកស្ដេចនាគវថវិនិធរៈត្រឡប់មកកើតជាវរិយអរិយច្បងរបស់ព្រះបាទកកេសរាជក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធកស្សបៈទ្រង់ព្រះនាមថាវថវិនិធរិកុមារមានព្រះកនិដ្ឋភគិនី7អង្គព្រះកនិដ្ឋភគិនីទាំង7អង្គនោះទ្រង់នាំគ្នាកសាងបរិវេណវិហារ7កន្លែងថ្វាយដល់ព្រះកស្សបៈកាលតមកព្រះវថវិនិធរិកុមារនោះបានទទួលតំណែងជាឧបរាជទើបត្រាស់សូមបរិវេណវិហារជាមួយនឹងព្រះកនិដ្ឋភគិនីទាំង7អង្គនោះថាអ្នកប្អូនស្រីទាំងឡាយបរិវេណទាំង7កន្លែងដែលប្អូនស្រីបានកសាងទុកនោះសូមបែងចែកបរិវេណមួយចំណែកឲ្យបងផងព្រះកនិដ្ឋភគិនីទាំង7អង្គមួយអង្គមួយអង្គតបថាបបិទ្ធព្រះជាស្ដាធិរាជព្រះជាស្ដាធិរាជបានប្រទានដល់ពួកខ្ញុំហើយប៉ុន្តែបែរត្រឡប់ជាមកសុំអំពីពួកខ្ញុំទៅវិញម្ចាស់បងបានជាអិសរាជជនហើយសូមកសាងបរិវេណវិហារឡើងជាថ្មីចុះព្រះបាទបថវិនិធរៈឧបរាជទ្រង់សម្ដាប់ព្រះបន្ទូលរបស់ព្រះកនិដ្ឋភគិនីទាំង7អង្គហើយទើបទ្រង់មានព្រះឧស្សាហ៍កសាងវិហារថ្មីឡើងមានកុដិ500ខ្នងទ្រង់ធ្វើបុណ្យកុសលរហូតអស់ព្រះជន្មាយុហើយបានទៅកើតក្នុងទេវលោកដោយអំណាចបុណ្យកុសលផ្សេងៗដែលទ្រង់បានបំពេញហើយមកដល់ពុទ្ធកាលនេះព្រះបាទបថវិនិធរៈឧបរាជនោះបានមកកើតជាអរិយរបស់ព្រះបាទសិទ្ធត្ថៈនិងព្រះនាងពម្ពានៅក្នុងក្រុងកបិលពស្តុក្នុងថ្ងៃដែលប្រសូតចាកព្រះគមេតាជាថ្ងៃដែលព្រះបាទសិទ្ធត្ថៈស្ដេចចេញសាងព្រះឃ្លោះទ្រង់មានព្រះនាមថារិហុលព្រះថាអន្ទៈដែលមាននាមដូចនេះព្រោះអាស្រ័យឧទានរបស់ព្រះសិទ្ធត្ថៈក្នុងពេលដែលព្រះរាជអរិយប្រសូតថាអន្ទៈកើតឡើងហើយគ្រឿងចាក់ស្រេះកើតហើយម្យ៉ាងទៀតពាក្យថារិហុលមិនបានសម្ដៅដល់អន្ទៈតែជាពាក្យដែលមកអំពីពាក្យថារិហូអ្នកជាទេពអ្នកមានរិទ្ធិរបស់ពួកព្រាហ្មណ៍ដែលចាប់ព្រះអាទិត្យនិងព្រះច័ន្ទដែលហៅថាសុគ្រាឬចន្ទគ្រាក្នុងខែដែលព្រះរិហុលប្រសូតនោះជាថ្ងៃកើតមានសុគ្រាទើបកាន់ហៅទាំងនោះក៏ដាក់ព្រះនាមឲ្យថារិហុលការត្រួតត្រងព្រះភ្នួររបស់ព្រះរិហុលកុមារមានរឿងប្រកបក្នុងព្រះបាលីមហាខន្ធកៈគម្ពីរមហាវគ្គព្រះវិន័យបេដកនិងអត្ថកថាធម្មបទនិយមកវគ្គក្នុងរឿងព្រះអនន្តទិដ្ឋេដោយមានសេចក្តីថាកាលព្រះអង្គត្រាស់ដឹងហើយស្ដេចយាងទៅប្រាប់ពពួកញាតិនៅក្នុងក្រុងកបិលពស្តុទ្រង់គង់ប្រថាប់នៅរាជគ្រោធិរាមថ្ងៃមួយព្រះវិចិត្រមារស្ដេចយាងទៅកាន់រាជនិវេសរបស់ព្រះនាងពម្ពាដែលជាអគ្គមហេសីចាស់របស់ព្រះអង្គជាថ្ងៃទី7ដែលព្រះលោកនាងស្ដេចនិមន្តមកកាន់ក្រុងកបិលពស្តុនេះព្រះនាងពម្ពារិហុលមេតាបានចាត់ចែងរៀបចំខ្លួនឲ្យព្រះរិហុលចូលទៅគាល់ព្រះសម្ពុទ្ធដោយប្រាប់ថាកូនចូលកូនមើលសមណៈនោះចុះសមណៈនោះឯងជាបិតារបស់កូនក្នុងពេលដែលព្រះបិតារបស់កូនប្រសូតមានរណ្ដៅកំណត់ត្រត់ធំធំប្រកាសឡើងចាប់ពីបិតារបស់កូនស្ដេចយាងទៅបួសហើយរន្តើកំណប់ទ្រពធំធំទាំងនោះក៏បាត់អស់ទៅចូលកូនទៅក្រាបទូលសូមកំណប់ទ្រពទាំងនោះដោយពាក្យថា